រូបនៃផាទៅអាចអត់អងនៃផាទៅធំទៀតផងស្រីត្រូវស្បៃតាមទៅលេងឡើងជាពេលកោជាកាប់បងមានក្រាស់កញ្ចក់ខោអាវត្រូវស្បៃផងរងទៀតគូយត់លូស្រាជ័យអត់ថាកាមើលកូនក្រុមមញញឹមនឹកប្រៃញញឹមមានន័យហាងតែនសង្ហាទីតៃបៃដោចអូនទេវតាកូនកំឡោះនោះណាក៏ប្រងញញឹមអ្នកណាស់ទាំងពីរសំជាគ្នាណាម៉េងម៉េងចាំណាស់មិនចាំអ្នកណាស់ទាំងពីរជាបីសង្ឃឹមព្រោះអ្នកទាំងពីរទៅត្រង់ជាញញឹមចូលរួមជាច្រើនណាស់មានក្មេងចាំខ្ញុំឡបងអង្គយោសូមអញ្ជើញស្រីអូនមកដល់ហើយបងទេបតាលឺសូវាចាហៅប្អូនស្រីតាមតារើគូយវ៉ាមកលៀបមកឲ្យស្រីអត់គូទេអូនមកដល់ហើយបងទេបតាលឺសូវាចាហៅប្អូនស្រីពុំដឹងថាបងមានកិច្ចអ្វីបងហៅប្រាប់ស្រីឲ្យយល់ការប្រាប់មកអូនបងមានរឿងអីទៅបាទបងបងឲ្យអូនខ្លាចខ្លួនទៅជាប្រឡងតង់ត្រីទេពអសអូចាំមានថ្ងៃនេះយើងទេវតាបាទគឺទេវតាខុសប្លែកពីមនុស្សលោកធម្មតាណាចាបងនាំនៅស្រីសួរស្ដីដល់កូនប្រុសស្រីទាំងពីរចាបងឯងទៅមនុស្សទេវតាមើលមុខឯងបងឯងទេវតាណាអើទេវតាមកចឹងអើចុះមុខមិនមកទេវតាកើតកងកងឯងចុះមុខដូចកងខ្ញុំចុះកងកងឯងជួយមើលមុខទេវតាថ្ងៃនេះរៀនស្ទងយើងរាល់ថ្ងៃឯងកងអត់ហ៊ានអាប់ចុះថ្ងៃនេះមានអាវកត់មានគេហៅថាសពុតក្បិននេះត្រង់ទៅរត់ដល់ក្លៀកតែខោខ្លីក្លៀកកងខ្លីដល់លឺទៅយកសតយាយសតកងអត់ឯងឃើញបងឯងសោះអូនជួយជួយយាយអាយាយមែនអត់យាយហ្នឹងហើយនៅតែស្នាក់តែខោខ្លីដើរយូរអើយថ្ងៃនេះធ្វើមុខឯងដូចទេវតាយាយចាំទេវតាថ្ងៃនេះមុខវិញស្រែអត់ទេវតាមុខចឹងស្រែចាគេចេះណាធ្វើស្រែមុខគេធ្វើស្រែអីចុះគេធ្វើដៃហីគេធ្វើដៃមិនត្រង់ខ្ញុំឡើយគេឡែកធ្វើដៃបងគេធ្វើតែគោយន់នោះអូអានេះធ្វើតែគោយន់ចាអូខ្ញុំឡើយឡើងធ្វើគោយន់ក៏អត់ធ្វើដែរចឹងក៏អត់ដែរហើយមានពូជចិត្តត្រង់ខ្ញុំមានពូជទៀតអត់ធ្វើខ្ញុំធ្វើស្រែអត់ពូជទេអត់មានគោយន់អត់មានផ្សិនគេឥឡូវអូយធ្វើស្រែមិនអត់ពូជបងហ៎ធ្វើមិនអត់ពូជអាចមិនមើលបងសាមងយ៉ាងវិញចាបាទឥឡូវគេដឹកដីលុបស្រែអស់ហើយគេពុះធ្វើដីឡូលុបព្រៃយកតែឯងដៃប៉ាចែកឲ្យម្ដងដល់ទៅត្រូវគេហៅថាសិយត់ចុះទៅជួបនឹងលោកផល្លាមកសម្បត្តិទាំង4ចាមានកងមានយាយចាមានគេហៅថាអ្នកអ្នកមានជឿនលោកភូមិណោនឹងឯតកែត្រីកាត់សក់ចាប់ទាំងព្រីត្រីខ្ញុំអត់ដល់គីឡូអភិយកិត្តិយសមានកងមានយាយទាំងអស់មានយើង2នាក់ឯងទៅគេឯងយាយយើងបងហើយមកមុខចៅឲ្យចេះល្អតែណែបានណែលោកយាយណែដល់ទៅយាយអូយយាយអត់ព្រោះចៅឯងអាចចោលបាយបាយមូលដ្ឋានកដាកាណាឃើញហេតុការណ៍លោកថាកដាបានដូចក្តីប្រាថ្នាអូយមិនឃើញមែនគាត់មុំណាចាអេសុផានលោកខាងកូនប្រុសហេសុផានលោកកូនប្រុសហេ
ពុកមែនហ្នឹងហើយម៉មម៉មនិយាយចំទៅឃើញធ្លាប់ឃើញតាំងពីនៅតូចខ្ញុំពោតាហ្នឹងហើយទីចិត្តតែមានកូនទៅគេហៅថាប្រកបគាត់ខ្ញុំតាមប្រកបគាត់ហ្នឹងហើយតាពីព្រៃឯងបដិស្គាល់គ្នាតាំងពីកាលមកគេស្គាល់គ្នាយូរហើយគេសម្លឹងឃើញគ្នាយូរហើយបាត់បានពេញចិត្តពេញផ្លាស់រហូតដល់ឈានមកដល់ថ្ងៃមង្គលការនេះណាមីតាកូនស្រីឈ្មោះគីរ៉ាឌីហៅកូនខោបាទហ្នឹងហើយមើលព្រិចញឹមទៅវាយព្រិចញឹមបងកូនខ្លាំងមកបាទមកថៃចៅចាញឹមចៅចាំឲ្យម៉ែទៀតត្រូវយមដាយទៀតអូធម្មតាណាចាំមកដាយជិតមួយបងមកដាយជិតមួយអឺថាព្រឹងកូនលែមឡាមណែណែធ្វើកូនលែមឡាមមិនអោពេកសបាយហើយកូនឯងជាខំញឹមញឹមពូពេញទៅដល់ការចាញ់បោកទៅម៉ោងកន្លះទៀតបើកលុយយាយប្រទេសថ្ងៃនេះជាម្ដាយគឺជាកូននឹងគ្នាគេហៅថាម៉ៅនោះគឺមកឲ្យពរជ័យកូនណាណងាយចឹងបាត់កោគេហៅថាកូនដែលល្អកូនដែលប្រពៃដល់ថាកូននោះមិនថាចឹងមានបងអាអូនមើលដល់ខ្សែកសាកោខ្ញុំដាក់បាត់តោចូល10តម្លឹងអូ10តម្លឹងមែនអា10តម្លឹងនេះអូនឯងគិតតាមអាជី60ម៉ឺនជាងអត់ទត់គិតខ្លាំងឈួលទេណាបាត់លុយបងមាគីមានទ្រព្យល្អសំព្រមទៅដល់សម្បត្តិ5ទី1គឺល្អទៅដល់រូបសម្បត្តិរូបល្អរូបស្អាតទី2ល្អទៅដល់ចរិយាសម្បត្តិអត្តចរិតស្លូតបូតគួរជាទីស្រឡាញ់គួរជាទីពេញចិត្តពីឪពុកម្ដាយក៏ដូចជាអ្នកដែលនៅជុំវិញទី3គឺល្អទៅដល់គេហៅថាវិជ័យសម្បត្តិគេហៅថាពាក្យសម្ដីគ្រប់មកដែលហាទៅហើយគឺរមែងតៃមានអ្នកផងទាំងឡាយស្រឡាញ់និងចូលចិត្តទី4ល្អទៅដល់វិជ្ជាសម្បត្តិមានអ្នកទាំងពីររៀនសូត្របានខ្ពង់ខ្ពស់មានអ្នកចេះដឹងអំពីគេហៅថាទុកភារៈគ្រប់សពបែបយ៉ាងនៅក្នុងក្រុមគ្រួសារព្រមទាំងសង្គមទី5គឺល្អទៅដល់គេហៅថាទ្រព្យសម្បត្តិណាបងណារៀបការហើយគឺដឹងតរស៊ីធូរគឺដឹងតមានទ្រព្យមានសម្បត្តិហើយបងចរិយាសម្បត្តិល្អផ្លៃផ្លាវិជ័យសម្បត្តិផងវិជ័យសម្បត្តិក៏ពុំពួនប្រកសម្បត្តិគង់កើតដាក់លួងជាមហាកេតយុនៃលោកមេបាដល់ពេលកំឡោះមើលកងពុំអួយក្តោបមកព្រឹកហ្នឹងកំឡោះហ្នឹងកងក្តោបកំឡោះហ្នឹងឯងប៉ាច់វាលាកំឡោះវិញណាក៏ជួយជួយបិទមកទៅអត់ឆ្លៅយើងយកពីព្រោះយករកចង់បាត់ទៅវិញចាស់ទៅម្ដងទៀតទេណានេះអូឈ្មោះគាត់ឈ្មោះថាលីហ្នឹងហើយឈ្មោះដូចកូនខ្ញុំអញ្ចឹងអត់ឈ្មោះកូនមកឯងទៅលីដែរតែ48ហ្នឹងបង41អឺ48
ណាដែរ2គីឡូទៀតសុកមើលអមមកនិយាយចង់ទៅគាត់មនុស្សប្រុសរឹងមាំចឹងគាត់ប្រកាសនេះខ្ញុំជាមនុស្សក្រៃអង្គុយពីលើនោះឥឡូវឧទាហរណ៍ថាខ្ញុំអង្គុយពីលើមិនអត់ខឹងទេឥឡូវឧទាហរណ៍ថាបើខ្ញុំប៉ះផ្ពាល់ចេះពីនេះហ៊ានប៉ះផ្ពាល់នឹងខ្ញុំប៉ះបាននិយាយប៉ះផ្ពាល់ខ្លាំងណាស់ប៉ះមកប៉ះមកខ្ញុំអីប៉ះតាតាព្រះគម្ពីរបានមកមកហើយប៉ះចោះប៉ះឡើងឲ្យជីបតោដុកទៅផ្ទះចាជំរាបសួរកូនអូយមកសក់នេះលយម៉េចនៅស្រុកពលាមកនឹងគេហៅមកសក់គុលយ៉ាងណាគេហៅថាចង់ដឹងថាលោកហ៊ីងបានហៅលោកអាឡុកបើថាអូនសំឡាញ់ចឹងមកដូចទៅលះហៅនាងអូនមកវាមើលមុខឲ្យវាពិចារណាហៅទៅផងចិត្តណាវិញមកអូនអានេះស្គមនេះហ៊ានណាអើហៀនដល់ក្រៅឆាអែដើរបាច់បោចចឹងណាយកទីមានបានអត់ដេកទៅអានេះយកប៉ះលកជាទៀតហ្នឹងអាលកជាដល់ជីវិតអឺប៉ះហើយអានេះប៉ះអានេះមកប៉ះបាល់ពោះនេះដល់ឆ្អឹងខ្នងហើយហ៊ឹមគេធ្វើគេថ្លៃប៉ះចិត្តឲ្យចង់ប៉ះហើយអត់ទេអត់ទេចូលប៉ាហោចូលជួងតិចជួងមកបងជួងក៏ស្រឡាញ់ពេញចិត្តអ្នកណាបងជួងអ្នកកាន់ចប់ចេះជ្រើភ្នាក់ភ្នាក់ខ្លាចដាក់ពីភួយបាទជំរាបសួរកូនបាទកូនប្រកូនស្រីធ្វើមិនខ្លួនឯងដែរបងប្អូនមួយក៏មិត្តភក្តិបាទសប្បាយចិត្តជំនួសពួកគាត់ចិត្តក៏ខាងដែរបាទកូនខាងដែរបាទតារីនេះបានទទួលសម្ដីអំពីអ្នកហែហោមអងសកលទាំង6នៅឡាយតកូនប្រុសកូនស្រីទាំង2ចាសូមគ្រប់នឹងជម្រាបសួរអ្នកបណ្ឌិតស្រីទៀតណាសួរថាតើថ្ងៃនេះខាងកូនប្រុសយើងស្រឡាញ់និងពេញចិត្តខាងកូនស្រីខ្លាំងដែរទេទៀតពេញចិត្តចាពេញចិត្តពេញចិត្តប៉ុន្មានមកជួយធ្វើដៃនេះបាទឡាយឡាយធំណាស់ឡាញ់មីងយើងធំនិយាយនិយាយថាញ៉ៃយើងធំអាសាពេញមយូរមយូរឲ្យចៅតែហងចាយកដឹងសម្ដីឲ្យថាខាងអ្នកបដិទ្ធស្រីស្រឡាញ់ខាងកូនស្រីយើងខ្លាំងណាស់ឥឡូវចង់ជម្រាបសួរវិញណាកូនណាម៉មថ្ងៃនេះស្អាតណាស់ល្អណាស់បាច់ទឹកការឲ្យឲ្យផ្សេងនាំទៅដល់លេងផ្សារតាមនិយមណាកុំឲ្យវិញបដិទ្ធស្រីយើងខ្លាំងណាស់ទេកូនយាយលោកមកបងយាយអង្គុយមកបងអាពេញបានមិនសមឡាញ់បងឯងចောက်ភាកដៃមិនមកវាឆ្លាញ់យកមកពាកឯងនេះវិញតើមកឯងចောက်ភាកឡាញ់អាឆ្លាញ់នឹងពេញចិត្តក៏មិនមែនមានថ្ងៃនេះណាបងណាឥឡូវបើសិនជាខាងកូនប្រុសហើយខាងកូនស្រីទឹកតែសម្បងណាយកខាងកូនយកឡើងមកហើយចាសសូមគោរពអញ្ជើញចាសលោកមេបាក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់លោកនេះលោកតាលោកនេះលោកពូចាសជួយទៀះឯងអបអរសាទរចំពោះកូនប្រុសកូនស្រីទាំងពីរអ្នកផងបាទកំរណាអូនណាកំរអ្នកទាំងពីរអ្នកស្វាគមន៍
មានជ័យគុំរំប្រែគ្រប់36មុខមានទៀតផងរើភូមិក៏ទៅនឹងការឆ្លាតថ្មីផ្លែផងលោកដាប់បណ្ដាការក៏ដូចជាការរៀបចំរបស់លោកប្របាគឺសំប្របីណាស់សំអាងការគេហៅតែជួលតាំងពីសំអាងការបងដៃហួយនៅឆ្ងាយហ៎បងទៅឆ្ងាយដល់ថ្ងល់ដល់ម៉ោងលេងក៏ឆ្ងាយចុងភៅក៏ឆ្ងាយឆ្ងាយចុងភៅកូនរំលោះក៏នៅឆ្ងាយចុងភៅយើងលន់យឿនចាំនៅឆ្ងាយខ្ញីហើយអ្នកភ្លេងឆ្ងាយដល់រហូតដល់កញ្ជើស្អាតសម្រងយ៉ាងកលាក់កលោនៅឯខាងជិតជាងគេក៏ប៉ុនខាងជាងធំខាងជាងធំជួលមកតាំងពីនេះគេហៅប្រវត្តិអង្គរុនប៉ុន្តែមានទឹកដៃស្នាក់អីល្អក៏ដូចជាលោកគ្រូព្រះអាចារ្យលោកគ្រូអាចារ្យថៃនៅស្មៅខ្ញីសុខទាំងឡាយយកមកទឹកក្រៅប្រទេសទឹកក្រៅប្រទេសមកតាំងតែជាអ្នកបំពេញសេរីសួស្តីនិងជាអ្នកបំរើជើងការលោកបាលយ៉ាងអស់ពីចិត្តយ៉ាងពេញចិត្តតែម្ដងម្ដងលោកពេលវេលាយើងក៏មានកំណត់ដែរអូនណាវេលាផ្ទះទំសម្រាប់បងប្រុសស្រីទីអូនដាក់ដៃបងទៅជុកនៅបរិខាទឹកច្បាស់ស្រីសួស្តីបងប្រុសស្រីទីនេះលាក់លើដៃទៀតអសណាបាទមកសួរមកកាសអរគុណណាស់ពុកប្រគុណម្ចាស់ប្រទៀននៅកន្លែងមាសក្រាស់ប្រាក់ដើម្បីផ្លិតមកលើដៃជាបន្តបានដូចនេះប្រាថ្នាហើយដៃជុំចេញចិត្តប្រាយជុំ5ដោយចិត្តអត់ដៃចេញបាទយើងស្វាយយើងឲ្យរៀបផកស្នាតែម្ដងចាប់ពីនេះចាប់ហើយ